ក្រៅពីពាក្យថាអូនស្រឡាញ់បងតើពាក្យអ្វីដែលអ្នកអាចប្រើដើម្បីចងចិត្តមនុស្សដែលអ្នកស្រឡាញ់មនុស្សស្រីគឺជាកម្លាំងចលករយ៉ាងសំខាន់ដែលអ្នកធ្វើឲ្យទំនាក់ទំនងស្នេហាមានភាពគង់វង្សជាពិសេសគឺការប្រើប្រាស់សម្ដីនៅក្នុងការរស់នៅប្រចាំថ្ងៃជាមួយគ្នាខាងក្រោមនេះជាពាក្យសម្ដីដែលអ្នកគួរតែប្រើវាជាមួយមនុស្សដែលអ្នកស្រឡាញ់ខ្ញុំមានសំណាងដែលមានវត្តមានអ្នកនៅក្នុងជីវិតរបស់ខ្ញុំវាជាឃ្លាលើកទឹកចិត្តចំពោះដៃគូព្រោះវាធ្វើឲ្យគាត់មានអារម្មណ៍ថាអ្នកឲ្យតម្លៃវត្តមានរបស់គាត់នៅក្នុងជីវិតអ្នកពូកែណាស់ជាឃ្លាបង្ហាញអំពីការសរសើរចំពោះការខិតខំប្រឹងប្រែងរបស់គាត់មិនថាជាការងារការសិក្សាជីវិតរស់នៅប្រចាំថ្ងៃហើយធ្វើឲ្យគាត់មានអារម្មណ៍ថាទោះបីពេលនេះគាត់គ្មានអ្នកណាតែត្រឹមមានអ្នកគឺគ្រប់គ្រាន់ហើយសម្រាប់គាត់អរគុណសម្រាប់គ្រប់យ៉ាងដែលអ្នកធ្វើដើម្បីខ្ញុំការស្រឡាញ់មិនទាមទារការតបស្នងអីនោះទេតែយ៉ាងណាមិញអ្នកគួររៀននិយាយពាក្យថាអរគុណចំពោះក្តីស្រឡាញ់ដែលដៃគូរបស់អ្នកផ្ដល់ឲ្យអ្នកកុំចេះតែហីព្រោះមនុស្សមិនមែនគល់ឈើដែលមិនចេះឈឺមិនចេះយំមិនចេះអន់ចិត្តអីនោះទេខ្ញុំសុំទោសពិតមែនវាជាការដឹងខុសដែលអ្នកត្រូវតែទទួលនិយាយវាចេញមកនៅពេលដែលអ្នកដឹងកំហុសនិងទទួលថាអ្នកពិតជាបានធ្វើវាពិតមែនកុំខ្លាចនឹងនិយាយវាថាសូមទោសព្រោះពាក្យមួយឃ្លានេះកែប្រែស្ថានភាពដែលអាក្រក់បំផុតคล้ายទៅជាល្អបំផុតខ្ញុំជឿជាក់លើអ្នកហើយក៏ជឿថាអ្នកធ្វើបានភាពជឿជាក់របស់មនុស្សជាទីស្រឡាញ់ដែលអ្នកស្រឡាញ់គ្នាវាជារឿងសំខាន់ហើយអ្វីដែលសំខាន់ជាងនេះគឺពាក្យសម្ដីនៃភាពជឿជាក់អ្នកអស្ចារ្យណាស់នៅពេលនរណាម្នាក់ធ្វើអ្វីមួយដែលជោគជ័យអ្នកគួរតែលើកសរសើរជាមួយពាក្យសម្ដីដែលធ្វើឲ្យគាត់មានអារម្មណ៍ថាវាជាពាក្យដែលចេញពីមនុស្សពិសេសរបស់គាត់ហើយជាពាក្យដែលមិនមែននិយាយឲ្យតែបានអ្នកមានភាពទាក់ទាញណាស់អ្នកគួរផ្ដល់ឲ្យដៃគូនៅពាក្យសម្ដីនៃភាពទាក់ទាញជំនួយឲ្យភាពបង្អាប់គាត់ព្រោះវាគ្មានផលចំណេញសម្រាប់ទំនាក់ទំនងអ្នកទាំងពីរនោះទេអ្នកតែងធ្វើឲ្យខ្ញុំញញឹមវាជាឃ្លាខ្លីៗតែស្ដាប់ហើយធ្វើឲ្យម្ខាងទៀតនឹងញញឹមបិទមាត់មិនចិត្តទេខ្ញុំចង់ឲ្យអ្នកមានវត្តមាននៅពេលនេះក្បែរខ្ញុំភាសាបែបនេះស្នើសុំដែលធ្វើឲ្យដៃគូរបស់អ្នកនឹងមានក្តីសុខព្រោះអ្នកតែងចង់ឲ្យវត្តមានរបស់គាត់នៅក្បែរខ្លួនរបស់អ្នកខ្ញុំដឹងថាអ្នកអាចធ្វើបានខ្ញុំដឹងថាអ្នកពូកែអ្នកធ្វើបានជាពាក្យដែលអ្នកម្ខាងទៀតស្ដាប់ហើយធ្វើឲ្យមានអារម្មណ៍ល្អនិងកក់ក្ដៅជាទីបំផុតអញ្ចឹងមនុស្សដែលស្រឡាញ់គ្នាគួរតែប្រើពាក្យសម្ដីទាំងនេះស្ដាប់ហើយយកតែអនុវត្តទាំងអស់គ្នាហើយវាពិតជាសំខាន់ណាស់សម្រាប់អ្នកស្រឡាញ់គ្នាអរគុណចង់បានវីដេអូបន្ថែមទៀតសូមចុច share និង like អរគុណ